បាទសួស្តីប្រិមិត្តថ្ងៃនេះយើងឡាយខកពេលវេលាពីនេះគឺម៉ោង 2 2ជាងបាទរសៀលយើងផ្សាយចេញពីទីក្រុងភ្នំពេញបាទបងប្អូនដែលចូលមើលរូបភាពរបស់ខ្ញុំច្បាស់ល្អទេពីព្រោះថាផ្សាយម្ដងនេះគឺផ្សាយយើងផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតរបស់ដែលទូរស័ព្ទមិនមែនការផ្សាយតាម Wi-Fi អ៊ីនធឺណិតនៅផ្ទះទេខ្ញុំព្រួយបារម្ភខ្លាចប្រព័ន្ធទូរស័ព្ទហ្នឹងវាมันច្បាស់យ៉ាងម៉េចដែររូបភាពបងប្អូនបាទថ្ងៃនេះគឺជាថ្ងៃអាទិត្យផងត្រូវនឹងថ្ងៃទី3ខែមីនាបាទអូផ្លិចដាក់ខ្សែក្រវ៉ាត់បាទច្បាស់ទេប្រិយមិត្តច្បាស់ទេសំខាន់រូបភាពពន្លឺអីអត់អីទេណាអាចទទួលយកបានទេណាថ្ងៃនេះទំនេរចេញឡាយសូឲ្យហើយប្រហែលជាយប់នេះគិតថាមិនចង់ចេញទេអញ្ចឹងយើងចេញពេលថ្ងៃឲ្យហើយក៏បានដែរថ្ងៃនេះប្រធានបទរបស់យើងគឺទូទៅបាទយើងឃើញព្រឹត្តិការណ៍ធំមួយប្រចាំថ្ងៃ3នេះបាទទី1គឺជាថ្ងៃជំរឿនប្រជាពលរដ្ឋ10ឆ្នាំយើងជំរឿនម្ដងមានបងប្អូនណាបានជំរឿនហើយនៅ ខ្ញុំនៅទេគេអត់ទាន់មកដល់ផ្ទះខ្ញុំផងឮថាយប់មិញហ្នឹងគេខាងរាជធានីភ្នំពេញគេទៅធ្វើជំរឿនពួកជនអាណាថាជំរឿនជនអាណាថាគឺបានន័យថាអ្នកដែលដេកតាមចិញ្ចើមថ្នល់អ្នកដែលដេកតាមទីសាធារណៈសួនច្បារអញ្ចឹងណាបាទនឹងយប់មិញតែមិនដឹងជាគេធ្វើទៅបាន
សពទាំងអស់ទេយើងក៏មិនដឹងហើយព្រឹកមិញហ្នឹងយើងឃើញក្រុមជំរឿនហ្នឹងគេបានទៅធ្វើជំរឿនដល់ផ្ទះលោកនាយករដ្ឋមន្ត្រីទៀតហ៎ចាស់នៅតែខ្មៅលោកនាយករដ្ឋមន្ត្រីលោកធ្វើស្ថិតិជំរឿនរបស់លោកគឺនៅអរិញ្ញាតែខ្មៅទៅវិញចុះសិនខ្ញុំសរេឲ្យស្រួលតិចបាទជួយแชร์ផងប្រិមិត្តថ្ងៃនេះយើងមានប្រធានបទសំខាន់ណាស់ប្រិមិត្តខ្លះលោកមិនចាប់អារម្មណ៍ទេពីរឿងបញ្ហាជំរឿននេះតាមការពិតតាមការយល់ដឹងរបស់ខ្ញុំបាទរបស់អង្គព្រះប្រាជ្ញយើងខ្ញុំចង់ទាញអារម្មណ៍ដល់ប្រិមិត្តថាការជំរឿនប្រជាជន10ឆ្នាំគេធ្វើម្ដងវាមានសារៈសំខាន់ណាស់សម្រាប់អ្នកគ្រប់គ្រងប្រទេសសម្រាប់រាជរដ្ឋាភិបាលហេតុអីបានជាគ្រាន់តែដឹងចំនួនប្រជាពលរដ្ឋហេតុអីក៏ចាំបាច់ម្ល៉េះបងប្អូនយើងធ្វើជាអ្នកដឹកនាំប្រទេសបាទពេលណាយើងធ្វើជាអ្នកដឹកនាំប្រទេសហើយយើងមិនអាចដឹងអំពីស្ថានភាពនៃគេហៅថាប្រជាជនបើនិយាយពាក្យឲ្យវារៀងខ្ពស់បន្តិចពាក្យវប្បធម៌បន្តិចគេហៅថាអានេះគេហៅថាប្រជាសាសន៍ប្រជាសាសន៍សាសណាបងប្អូនអាចសរសេរបានប្រជាសាសសាសនេះមិនមែនសដាក់ស្រអានឹងសណូតនធាទេអានេះគេហៅថាសាសសាស្ត្រាប្រជាសាសសាសសដាក់ស្រអានឹងសជើងតជើងរសាស្ត្រាអាសាស្ត្រាសាស្ត្រានឹងបានន័យថាក្បួនពីនៅសាស្ត្រាសាសហ្នឹងវិធីសាសអីចឹងណាបាទអញ្ចឹងអាហ្នឹងគេហៅថាប្រជាសាសវាជាក្បួនខ្នាតសម្រាប់គ្រប់គ្រងប្រជាជនវាចាំបាច់ជាទីបំផុតដែលរដ្ឋនីមួយៗត្រូវតែហ្មងមិនមែនគប្បីទេត្រូវតែដឹងអំពីស្ថានភាពពិតប្រាកដរបស់ប្រជាជនខ្លួនតាមការពិតទៅគោលដៅយើងបើយើងមើលឲ្យរាក់រាក់យើងគិតថាការធ្វើជំរឿននេះគ្រាន់តែដឹងអំពីការរីកចម្រើនការកើនឡើងនៃបរិមាណរបស់ប្រជាជនកម្ពុជាអ្នកខ្លះថា15លាននាក់អ្នកខ្លះថា16លានអ្នកអីចឹងទៅអានឹងវាក៏ជាហេតុផលមួយដែរ
ប៉ុន្តែអង្គប្រុសប្រាយរបស់យើងយល់ឃើញថាការធ្វើជំរឿនប្រជាជន10ឆ្នាំម្ដងនេះវាគឺជាគន្លឹះដ៏ធំមួយសម្រាប់អ្នកដឹកនាំប្រទេសហេតុអីបានយើងនិយាយអញ្ចឹងការជំរឿនប្រជាពលរដ្ឋនេះធៀបពិតគេមិនមែនគ្រាន់តែដើររាប់ក្បាលមនុស្សហើយដឹងហើយកត់ត្រាថាមានប៉ណ្ណេះប៉ណ្ណោះលានអ្នកហើយជាការស្រេចវាមិនមែនអញ្ចឹងវាមានកិច្ចការលំអិតជាច្រើនទៀតដែលអ្នកជំរឿនត្រូវកត់ត្រានៅក្នុងបញ្ជីក្នុងកុំព្យូទ័ររបស់ខ្លួនគឺកត់ត្រាអំពីស្ថានភាពកម្រិតស្ថានភាពរស់នៅកម្រិតអំពីវណ្ណៈភាពរស់នៅយើងអាចវាយតម្លៃបានថាតើក្នុងឧទាហរណ៍ថា16លានអ្នកក្រោយពេលដែលស្រង់បញ្ជីថ្មីនេះតើមានប្រមាណលានអ្នកដែលរស់នៅក្នុងជីវភាពជាអ្នកមានទូទាអាហ្នឹងមួយទៅហើយណាបងប្អូនបាទគេអាចកំណត់បានទៀតគេថាពួកអាក្រោមពីអ្នកមានទូទាហ្នឹងគេហៅថាពួកកម្រិតមធ្យមណាបាទมันក្រពេកมันមានពេកអាហ្នឹងវាតើវាមានប៉ុន្មានអ្នកប៉ុន្មានគ្រួសារដែរទៅហើយទី3គេត្រូវតែស្រង់ថាតើមានប៉ុន្មានលានអ្នកដែលក្រោមមធ្យមណាទី3យើងហៅថាក្រោមមធ្យមបាទហើយបានចូលដល់ទី4អាហ្នឹងក្រីក្រអញ្ចឹងទាំង4ប្រភេទនេះវាត្រូវបានចូលទៅក្នុងបញ្ជីកុំព្យូទ័ររបស់រដ្ឋខ្ញុំគិតថាប្រហែលជាវាជាបន្ទុកមួយរបស់ក្រសួងផែនការពេលណាយើងមានទិន្នន័យប្រជាជនទាំង4នឹងហើយណាទាំង4នឹងហើយទី1បញ្ជាក់ម្ដងទៀតទី1អ្នកមានណាយើងហៅថាអ្នកមានណាមានផ្ទះថ្មតសអិតមានផ្ទះល្វែងផ្ទះវិឡាអូខេមានឡានជិះអានឹងយើងគួរតែចាត់ទុកថាប្រភេទពួកអ្នកមានបានបន្តមកទៀតមកគេហៅថាពួកក្រោមអ្នកមានតិចហ្នឹងគេហៅថាពួកអ្នកមធ្យមណាមធ្យមហ្នឹងបានន័យថាមានឡានជីងគេដែរតែឡានហ្នឹងវាមិនជាថ្លៃរាប់ម៉ឺនរាប់សែនដុល្លារអីទេមានឡាន3-4-5,000ដុល្លារជីងគេឯងចឹងណា
ហ្នឹងអាហ្នឹងមធ្យមមានឡានមានម៉ូតូអញ្ចឹងទៅហើយអាប្រភេទមួយទៀតគេហៅថាក្រោមមធ្យមអាក្រោមមធ្យមបន្តិចហ្នឹងអាហ្នឹងវាសម្បូរយើងឃើញច្រើនបាទគឺមកគ្រប់គ្រាន់អាចមានលុយឲ្យកូនរៀនមានផ្ទះក្បឿងរស់នៅមានម៉ូតូជិះមានស្មាតហ្វូនប្រើមានអដែងណាទូទោះអីមើលអីចឹងទៅបាទហើយនឹងមួយប្រភេទទៀតគឺប្រភេទអ្នកក្រហ្មងអាហ្នឹងប្រភេទអ្នកក្រហើយក្រហ្នឹងសំដៅថាចាប់ពីយើងគិតថាអើគ្នាមានត្រឹមតែផ្ទះតូចតាចរកបានត្រឹមតែមកគ្រប់មាត់ហូបមិនអាចសល់អីចឹងទៅណាអាហ្នឹងយើងចាត់ទុកថាក្របាទពេលណាយើងក្តាប់បានស្ថិតិបញ្ហានេះច្បាស់លាស់ហើយយើងយល់ឃើញថារដ្ឋងាយធ្វើផែនការគ្រប់គ្រងនគរយើងហ្នឹងមែនដែរទេបងប្អូនគិតថាអញ្ចឹងដែរអត់អញ្ចឹងណាពេលណារត់ក្តាប់បានបរិមាណដែលយើងចែកអានេះយើងចែកខ្លួនឯងទេមិនដឹងជាខាងក្រសួងផែនការគេចែកនឹងជាប្រមាណទេខ្ញុំចែកខ្លួនខ្ញុំទេណាខ្ញុំចែកឃើញ4អីនេះប្រភេទធំធំប៉ុណ្ណឹងអញ្ចឹងយើងត្រូវដឹងថាតើអាប្រភេទទី1អ្នកមាននឹងវាមានប្រមាណភាគរយអាអ្នកមធ្យមនឹងមានប្រមាណភាគរយហើយអាអ្នកមានក្រោមមធ្យមនឹងប្រមាណភាគរយហើយនឹងអាអ្នកក្រយើងចាត់ទុកថាអ្នកក្រណាវាមានប្រមាណភាគរយពេលណាយើងកំណត់បានគោលការណ៍ទាំងអស់នេះហើយអញ្ចឹងរដ្ឋយើងវាស្រួលងាយស្រួលក្នុងការបែងចែកភាគផលអានឹងចូលដល់អារិញគេហៅថារបៀបបែងចែកផលនៃសង្គមណាបាទផលនៃសង្គមហ្នឹងគួររៀបចំយ៉ាងម៉េចសង្គមណាដូចសង្គមណាប្រិមិត្តប្រទេសណាក៏ដូចប្រទេសណាដែរពាក្យស្លោកខ្មែរយើងមួយយើងថាអ្នកមានរក្សាខ្សត់ដូចសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដូចសំពៅនៅសំបានយ៉ាងណាមិញក្នុងសង្គមជាតិក៏អញ្ចឹងដែរការបែងចែកភាគផលទៅឲ្យសង្គមវាចាំបាច់ណាត្រូវតែក្តោបយកផលប្រយោជន៍ពីអ្នកមានយកទៅចែករំលែកឲ្យពួកអ្នកក្រយល់ដែរទេសង្គមណាក៏ចឹងដែរនៅអាមេរិកក៏គេយកពុនអីណែពីអ្នកមានហ្នឹងខ្ពស់នៅបារាំងក៏ចឹងដែរគេយកពុនពីអ្នកមានឲ្យខ្ពស់ដើម្បីគេបានអីណែលុយហ្នឹងចូលមករត់ហើយរត់ហ្នឹងគប្បីត្រូវចេះបែងចែកឲ្យបានជាប្រយោជន៍គេថាឲ្យបានជាប្រយោជន៍ទៅដល់ពពួកប្រជាពលរដ្ឋដែលក្រីក្រអញ្ចឹង
ពីមួយឆ្នាំទៅមួយឆ្នាំផលប្រយោជន៍ដែលវានឹងបានទៅប្រជាពលរដ្ឋក្រីក្រហ្នឹងវានឹងអាចបង្កើនជីវភាពបងប្អូនយើងដែលក្រីក្រហ្នឹងអាចងើបឡើងបានបាទយូរទៅគ្នាអ្នកក្រីក្រហ្នឹងក៏វាអាចឡើងមកអាមសុំវិញគេឯងចឹងវិញទៅបាទចឹងហើយបានថាផែនការជំរឿននេះវាសំខាន់បាទវាសំខាន់មែនទែនដែលយើងសូមឲ្យបងប្អូនទាំងអស់គ្នាមេត្តាចូលរួមណាទាំងគ្រប់ខេត្តគ្រប់ស្រុកគ្រប់ខណ្ឌគ្រប់សង្កាត់ភូមិសូមចូលរួមសហការសម្ដែងការស្មោះត្រង់បាទហើយបង្ហាញរាយការណ៍ជូនក្រុមការងារខាងជំរឿនហ្នឹងឲ្យបានត្រឹមត្រូវបាទបងប្អូនយល់មិនដែរអានេះខ្ញុំលើកសង្ខេបខ្លះខ្លះទេអំពីប្រធានបទជំរឿនការជំរឿនវាយើងប្រជាពលរដ្ឋធម្មតាជួនកាលលោកអត់យល់ទេអត់យល់ពីសារៈប្រយោជន៍នៃការជំរឿនហ្នឹងឯងហើយខ្ញុំក៏មិនឃើញមន្ត្រីដែលពាក់ព័ន្ធនឹងអារឿងជំរឿនហ្នឹងដូចជាគ្មានអស់លោកណាចេញមកបញ្យលប្រជាពលរដ្ឋហើយដូចអ្វីដែលខ្ញុំលើកម្បាញ់មិញអញ្ចឹងណាអត់ខ្ញុំនិយាយស្មោះត្រង់ខ្ញុំអត់មកទល់នឹងថ្ងៃនេះគឺថ្ងៃចាប់ផ្ដើមជំរឿនហើយហើយជំរឿននេះឮថានឹងធ្វើរហូតដល់ថ្ងៃទី10ហ៎10ឬក៏13មីនាហ្នឹងក៏មិនដឹងមានបងប្អូនដឹងថាគេនឹងដាក់ផែនការបញ្ចប់ឲ្យហើយស្រេចនៅថ្ងៃណាទេឬថាធ្វើ10ថ្ងៃឬ2 10ថ្ងៃក៏មិនដឹងទេ2សប្តាហ៍មិនដឹងអីមិនដឹងធ្វើឲ្យចប់ហើយខ្ញុំក៏សម្ដែងការសោកស្ដាយដោយសារមន្ត្រីខាងក្រសួងដែលពាក់ព័ន្ធនឹងផែនការជំរឿននេះតែមុនពេលជំរឿនហ្នឹងដូចជាអត់មានយកអារឿងជំរឿនហ្នឹងយកមកបញ្យលប្រជាពលរដ្ឋឲ្យលោកដឹងអំពីសារៈប្រយោជន៍របស់វាណាបាទអត់ផងតែទេលួញបាទនិយាយដោយស្មោះត្រង់ចឹងហើយបានជាខ្ញុំក៏កើតគំនិតមួយថាសូមលើកអំពីបញ្ហាជំរឿននេះបាទដើម្បីចែកជូនឲ្យបងប្អូនទាំងអស់គ្នាក៏បីយល់ទៅខុសត្រូវយ៉ាងណាខ្ញុំក៏មិនដឹងដែរតែខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំលើកនេះដូចជាមិនខុសទេប្រយោជន៍នៃការជំរឿននឹងដូចជាមិនខុសទេវាអញ្ចឹងណាបងប្អូនពេលណាយើងមិនបានជម្រាបប្រជាពលរដ្ឋឲ្យយល់អំពីប្រយោជន៍នៃការជំរឿននេះទេវានឹងអាចធ្វើឲ្យប្រជាពលរដ្ឋលោកមិនចាប់អារម្មណ៍
ពេលណាលោកបញ្ចប់អារម្មណ៍វាអាចនឹងមានបញ្ហាកើតឡើងជារបៀបគេហៅថាមិនសហការមិនចង់សហការព្រោះថាគិតថានឹងបានកើតទេអាគ្មានចំណាញ់ស្អីដល់អញផងអាគ្រាន់តែជំរឿនអញ្ចឹងបងប្អូនយល់ទេរហូតដល់ម្សិលមិញថ្ងៃយើងបានឃើញប្រជាពលរដ្ឋខ្មែរយើងម្នាក់ដែលគាត់មិនមាននិន្នាការប្រឆាំងនៅខេត្តតាកែវបរិះហ្នឹងវ័យចូល50ឆ្នាំហើយពេលដែលគេចុះទៅស៊ើបសួរពីប្រវត្តិរបស់គាត់ស៊ើបសួរអំពីកិច្ចការមួយចំនួនដើម្បីតាក់ទងនឹងការជំរឿនប្រជាពលរដ្ឋហ្នឹងគាត់មិនត្រឹមតែមិនសហការទេគាត់ថែមទាំងបង្កើតនៅភាពក្តៅក្រហាយបាទគាត់បង្កើតនៅភាពក្តៅក្រហាយគាត់ថាទាំងអាចទេជំរឿនម៉ែវាស្អីដែរមានបានចំណេញស្អីដល់អញផងនេះគាត់យល់ថាអញ្ចឹងជំរឿនម៉ែវាស្អីទេតែមានបានការអីផងមិនត្រឹមតែជេរស្ដីប្រមាថដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេមនុស្សម្នាក់នោះបានថែមទាំងវាយតបទៅដល់អតីតនាយមន្ត្រីប្រហឹងសាទៅដល់មន្ត្រីជំរឿនហ្នឹងទៅទៀតបន្ថែមពីលើការវាយតបបន្ថែមពីលើការជេរប្រមាថមកលើប្រមុខដឹកនាំប្រទេសជាតិបរិះនោះបានទាំងច្បាមយកกระดาษស្នាមបាទกระดาษស្នាមតែគ្នាតែអ្នកឯកសារដែលគ្នាយកដាក់លើតុកហ្នឹងហើយចុះទៅសុំសម្ភារគាត់ជំរឿនហ្នឹងយកទៅដុតចោលខ្ទេចគុកតែកេះដុតចោលតែហ្មងឃើញទេបាទដល់អញ្ចឹងទៅគាត់ក៏ត្រូវមានទោសគេវាយខ្នោះគាត់បណ្ដោយដោយសារតែរឿងជំរឿនសោះក៏អាចធ្វើឲ្យពលរដ្ឋខ្មែរយើងគាត់ភ័ន្តច្រឡំគាត់មិនយល់បណ្ដោយឲ្យគាត់ធ្លាក់ខ្លួនទៅក្នុងមានទោសមានបីហើយឥឡូវនេះមិនដឹងថាតើបរោះនោះត្រូវគេដោះលែងអប់រំដោះលែងទៅវិញហើយឬមួយក៏យ៉ាងម៉េចយើងក៏មិនដឹងព្រោះយើងឃើញប្រព័ន្ធព័ត៌មានបានត្រឹមតែផុសមកថាចាប់ខ្លួនហើយបាទដាក់ដៃក្បាត់ទៅក្រោយហ្នឹងគឺប្រកាសជាខ្នោហើយខ្នោដៃហើយតែត្រូវតើតើនឹងត្រូវបញ្ជូនទៅតុលាការឬមួយក៏ត្រឹមតែអប់រំណែនាំអីក៏មិនដឹងតែបើតាមយោបល់ខ្ញុំបាទខ្ញុំបាទសូមសំឡំពោទៅដល់សមត្ថកិច្ចចង្វាយខេត្តតកែវអប់រំគាត់ទៅបានហើយហើយដោះលែងគាត់ទៅវិញទៅបាទអប់រំគាត់ទៅបញ្យលគាត់ឲ្យយល់ទៅតាមការពិត
មនុស្សម្នាក់នេះគាត់មានឆន្ទៈនយោបាយគឺខាងប្រឆាំងយល់មិនបាច់ប្រាប់ទេទៅឆែកមើលទៅពេលហែប៉ហែអីហ្នឹងនឹងឃើញវត្តមានគាត់ហើយគាត់ប្រកាសជានៅខាងប្រឆាំង 100% តែម្ដងអានឹងគឺដោយសារអីខ្ញុំគិតថានេះវាមិនមែនជាកំហុសរបស់បងប្អូនយើងដែលក៏មិនយល់ 100% ទេខ្ញុំយល់ថានេះវាជាចំណែកកំហុសមួយរបស់មន្ត្រីដែលទទួលបន្ទុកកិច្ចការជំរឿននេះគឺអត់បានពន្យល់អត់បានប្រាប់ឲ្យបានក្បោះក្បាយណាឲ្យបានក្បោះក្បាយឬវាប៉ុណ្ណឹងទៅដល់ប្រជាពលរដ្ឋយើងតាមមូលដ្ឋានគាត់អត់យល់គាត់ថាដឹងក្រទេជំរឿនម៉ែវាស្អីទេមានបានការអីផងឃើញទេហើយគាត់ជួនដល់អាវាមានណាកំហឹងនយោបាយនោះសំគ្នាបន្តិចបន្តួចទៀតអឺអញ្ចឹងទៅវាធ្វើឲ្យគាត់ហ្នឹងអឺផ្ទុះកំហឹងឡើងបង្កើតបញ្ហាហ្នឹងឡើងអញ្ចឹងទៅឃើញទេបងប្អូនអញ្ចឹងបានថាឲ្យខ្ញុំសង្ឃឹមថាដោះលែងគាត់ទៅណាបាទហើយបញ្យលណែនាំគាត់ទៅហើយក៏គប3គ្រប់ស្ថានីយ៍ទូរទស្សន៍មេតាអញ្ជើញឲ្យដែរណែអស់លោកខាងជំរឿនហ្នឹងណានឹងក្រសួងណារីបាច់ក្រសួងផែនការហើយតាមមើលឲ្យអ្នកដែលជំនាញមានវោហារឡើងលើកញ្ចក់ទូរទស្សន៍ឡើងតាមវិទ្យុល្បីឲ្យបញ្យលបងប្អូនយើងឲ្យយល់អំពីសារៈប្រយោជន៍នៃការជំរឿនហ្នឹងផងដូចខ្ញុំបានលើកអញ្ចឹងពេលណាយើងដឹងស្ថិតិយើងធ្វើ10ឆ្នាំម្ដងតាវាបោះឆ្នោតពីអាណត្តិយើងធ្វើម្ដងពេលណាយើងធ្វើជាមេផ្ទះហើយអត់ដឹងសមាជិកគ្រួសាររបស់យើងមានប្រមាណផងហើយយើងឪពុកម្ដាយយើងគ្រប់គ្រងមិនកើតបែងចែកភាគផលមិនកើតនេះទី1ទី2ក៏វាមិនខុសអីពីសហគ្រាសមួយដែលរោងចក្រមួយដែលក្តាប់អត់បានអំពីអរិញចំនួនកម្មកររបស់ខ្លួនឯងអញ្ចឹងកម្លាំងផលិតកម្លាំងចលករក្នុងសហគ្រាសខ្លួនឯងអត់ដឹងមានប្រមាណផងអានឹងនឹងធ្វើតកែបង្កដអីទេមិនអញ្ចឹងហ៎បងប្អូនយល់ខ្ញុំប្រៀបធៀបអញ្ចឹងហ៎ជាអាជីវកម្មឯកជនណាគឺគេច្បាស់លាស់ហ៎គេច្បាស់លាស់បាទដូចកន្លែងខ្ញុំរស់ស៊ីមួយទូចមួយប្រចាំគ្រួសារវាត្រូវតែច្បាស់លាស់មែនតែនហ្មងបាទអើវាត្រូវមានកណន័យវាមានបេឡាប្រមាណអ្នកមានអ្នកគិតលុយហ្នឹងប្រមាណអ្នកហើយមានមេការប្រមាណអ្នកណែហើយមានអ្នកអរិញម្ចាស់បន្ទប់អ្នកថែទាំកាន់កាប់បន្ទប់នោះប្រមាណអ្នក
ហើយមានអ្នកបំរើចាប់តកកចាក់ស្រាបញ្ញានោះប្រមាណនេះហើយមានអ្នកដែលជ្រៀងពិរោះអាចទៅជ្រៀងកំដរភៀវនោះប្រមាណនេះមានសន្តិសុខប្រមាណនេះមានអ្នកលើកសេវាលើកស្រាបញ្ញានោះប្រមាណអ្នកមានអ្នកអនាម័យប្រមាណអ្នកវាត្រូវការមានទិន្នន័យនេះច្បាស់លាស់បាទច្បាស់លាស់អានឹងទើបយើងអាចចាត់ចែងមុខរបររបស់យើងនឹងវាបានត្រឹមត្រូវមែនដែរទេមិនចឹងហើយបើយើងគ្រាន់តែស្មានប្រហែលអានឹងយើងពិបាកគ្រប់គ្រងយ៉ាងណាមិញប្រទេសមួយទាំងមូលក៏វាចាំបាច់ត្រូវតែដឹងច្បាស់ថាហោក្មេងអាយុក្រោម5ឆ្នាំណាមានប្រមាណអ្នកលើ5ឆ្នាំដល់10ឆ្នាំមានប្រមាណអ្នកបាទពី10ឆ្នាំទៅ20ឆ្នាំមានប្រមាណអ្នកពី20ឆ្នាំទៅ30ឆ្នាំមានប្រមាណអ្នកអាហ្នឹងវាត្រូវញែកអាហ្នឹងទៀតណាអ្នកបានចូលរៀនជាប់ត្រឹមថ្នាក់ទី9មានប្រមាណអ្នកអ្នកដែលរៀនត្រឹមថ្នាក់ទី12បាក់ឌុបបានប្រមាណអ្នកអ្នកដែលបញ្ចប់មហាវិទ្យាល័យកម្រិត1កម្រិត2នោះបានប្រមាណអ្នកឃើញទេអាហ្នឹងវាអញ្ចឹងអូគេអាផែនការជំរឿននេះវាល្អណាស់ប្រិមិត្តល្អណាស់បាទល្អមែនទែនតែយើងសោកស្ដាយដោយសារតែមន្ត្រីជំនាញរបស់យើងមើលស្រាលដល់ការផ្សព្វផ្សាយឲ្យណែទៅដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យលោកយល់អំពីសារៈប្រយោជន៍នៃការជំរឿននេះបើសិនជាលោកចេះបញ្យលចេះប្រាប់ខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋខ្មែរលោកនឹងដឹងអំពីប្រយោជន៍នៃការជំរឿននេះហើយគាត់ប្រកាសជានឹងសប្បាយរីករាយចូលរួមសហការជាមួយនឹងក្រុមការងារជំរឿនមន្ត្រីជំរឿនយើងជាជាមិនខានបងប្អូនឯកភាពដែរទេបើឯកភាពសុំអូខេម្នាក់មួយណាសោកស្ដាយណាស់ដែលខ្ញុំកំពុងតែបើកឡានហើយថ្ងៃនេះវាអត់មានសូវស្ទះអីទេយើងចិត្តតែរំកិលទៅមុខរហូតអញ្ចឹងអត់បានទៅក្របភ្នែកខ្ញុំបាទហ្នឹងគឺទៅសម្លឹងទៅមើលផ្លូវបាទយើងមិនអាចធ្វើប្រហែសបានទេលើការបើកបរលើទ្រូងផ្លូវអញ្ចឹងសូមអធិស្ឋានខ្ញុំមិនបានតបជាមួយនឹងខមមិនប្រិយមិត្តទេដោយមិនហ៊ានចោលភ្នែកទៅមើលទូរស័ព្ទពួកក្របភ្នែកត្រូវសម្លឹងទៅមុខឆ្វេងស្ដាំបាទហើយទៅមើលចាក់ក្រោយផងអីផងអញ្ចឹងអធិស្ឋានប្រិយមិត្តសង្ឃឹមថាបងប្អូន
ចេះតែខមមិនមកចាំខ្ញុំហើយចាំខ្ញុំទំនេរខ្ញុំនឹងអានខមមិនបងប្អូនហើយចាំខ្ញុំរីប្លាយតាមខមមិនបងប្អូនបើសិនជាបងប្អូនខមមិនមានសំណួរឬមួយក៏មានចំណល់អ្វីផ្សេងផ្សេងខ្ញុំនឹងធ្វើការកត់ត្រាហើយបើសិនជាមានពេលយប់នេះខ្ញុំនឹងឆ្លើយនឹងសំណួររបស់បងប្អូនលើប្រធានបទជំរឿននេះឯងឥឡូវយើងចាប់កម្មវិធីជំរឿនហើយខ្ញុំសូមចូលរឿងមួយទៀតថ្ងៃនេះយើងមិននិយាយពីរឿងនយោបាយសំឡងស៊ីកម្មសខាស្អីទេដោយសារខ្ញុំកំពុងតែបើកបោអញ្ចឹងខ្ញុំក៏កលេកឃើញទៅទស្សនភាពចរាចរណ៍លើទ្រូងផ្លូវនៅទីក្រុងភ្នំពេញយើងក៏បានមួយរយៈនេះយើងឃើញអ្នកបើកបោកង់3តែយើងនិយមហៅថាកង់3ឥណ្ឌាហ្នឹងឬក៏អ្នកខ្លះហៅទុកឥណ្ឌាពួកនេះមួយរយៈនេះគឺថាកើនចំនួននៅក្នុងរាជធានីភ្នំពេញនឹងប្រហែលជាជិត 30,000 គ្រឿងហើយប្រហែលខែមុនហ្នឹងឮថាកើនឡើង 26,000 7,000 ហ្នឹងកំណើននៃការនាំចូលហ្នឹងអាទុកឥណ្ឌាហ្នឹងគឺថាវាកើនឡើងបាទទំនងប្រហែលជាជិត 30,000 គ្រឿងហើយក្នុងទីក្រុងភ្នំពេញហើយយើងឃើញថាបងប្អូនយើងអ្នកដែលបើកបរទុកហ្នឹងតែងបង្កគ្រោះថ្នាក់ចរាចរណ៍តែងបង្កភាពរញ៉ៃជាច្រើនតាមទ្រុងផ្លូវក្នុងទីក្រុងភ្នំពេញហើយក៏អរគុណផងដែរដែលចង្វាយក្រុងភ្នំពេញលោកខួនស្រេងឃើញលោកយកចិត្តទុកដាក់បញ្ហានេះហើយក៏បានអំពាវនាវឲ្យពួកទុកហ្នឹងទៅរៀនសូត្រពីច្បាប់ចរាចរណ៍ដោយមិនគិតប្រាក់ជាយោបល់របស់ខ្ញុំផែនការរបស់លោកបរាជ័យម្ដងទៀតផែនការរបស់លោកអភិបាលក្រុងភ្នំពេញតែចង់ប្រមូលអ្នករត់កង់3ទៅរៀនសូត្រច្បាប់ចរាចរណ៍ហ្វ្រីខ្ញុំសូមទស្សន៍ទាយថាលោកនឹងត្រូវបរាជ័យគេអត់ទៅរៀនទេគេរវល់ណាស់គេមិនខ្វល់ទេជាយោបល់របស់អង្គប្រុសប្រាយរបស់យើងសូមផ្ដល់យោបល់មួយជូនដល់ចង្វាយក្រុងសូមលោកអភិបាលរាជធានីភ្នំពេញគប្បីសិក្សាហើយយកយោបល់របស់អង្គប្រុសប្រាយរបស់យើងទៅពិចារណាត្រូវតែតែងច្បាប់មួយឲ្យបានច្បាស់លាស់ដាក់ប័ណ្ណបញ្ជាឬប្រកាសមួយឲ្យបានច្បាស់លាស់គឺតៃកង់កង់3ទុកទាំងអស់ជាពិសេសគឺអាទុកឥណ្ឌាចាំបាច់ត្រូវតែមានលិខិតបើកបរតែហើយតែពាក់មីគឺប្រឡងដូចបើកឡានតូចអញ្ចឹងនេះជាយោបល់របស់ខ្ញុំបើអត់មានទេប៉ូលីស
ត្រូវធ្វើការណែនាំគាត់ក្នុងរយៈកាល1ខែឬ2ខែដាក់អសានុបាតឲ្យគាត់ដើម្បីគាត់ចូលទៅប្រឡងយកពាក់មីយល់ដែរទេប្រិមិត្តឯកភាពអត់គាត់ត្រូវតែមានលិខិតបើកបរពាក់មីដោយត្រឹមត្រូវពីព្រោះតួយានយន្តរបស់គាត់នេះខ្ញុំបានពិនិត្យហើយថាគាត់មានហានិភ័យខ្ពស់ខ្ពស់ជាងម៉ូតូពោះជាងអដែងឡានកង4ហេតុអីបានជាខ្ញុំនិយាយអញ្ចឹងឡានកង4វាមានលំនឹងរបស់គេព្រោះវាកង4ម៉ូតូពិតមែនតែកង2ក៏ប៉ុន្តែម៉ូតូពេលមានជួបបញ្ហាវាអាចវិសិកសាក់វាអាចបត់បែនរហ័សតាន់ពេលវេលាគិតឆ្វេងកិច្ចស្ដាំតាន់ពេលវេលាពីព្រោះខ្លួនវាតូចរីឯអាកង3នេះខ្លួនវាស្ទើរគេហៅថាប៊ីសតានឹងពេញរូបរាងចាំងស្មើនឹងរថយន្តអីណែអាព្រុសឬក៏កូឡាមួយបាត់ទៅហើយនេះមួយទី2គ្នាមានកង់តែ3កង់3នេះងាយនឹងក្រឡាប់ហ៊ានតែបើកហ្សិកហ្សាក់គេហៅថាបត់បែនហ្សិកហ្សាក់ឲ្យលឿនឲ្យរបៀបដូចម៉ូតូអត់បានទេអាលបងកង់3ហ្នឹងក្លាក់ភីងយកហើយហ្នឹងទី1មួយវិញទៀតនិយាយអំពីស្ថានភាពអដែងគេហៅថាភាពរឹងមាំរបស់កង់3គឺអត់មានទេអត់មានសាក់ស៊ីអត់មានកាងពីមុខរឹងមាំការពារការបុកទង្គិចគ្មានពងសវត្ថិភាពគ្មានអីទាំងអស់ហើយឆ្អឹងដែកគ្រោងដែករបស់អាកង់3នេះជ្រាយដូចបបអញ្ចឹងលោតាមានបុកប៉ះទង្គិចពីមុខហ៎បងប្អូនតែកង់ហ្នឹងគឺត្រូវគៀបជាប់នឹងជាមួយនឹងចកូតហ្នឹងឯងបាទជ្រាយប្រភេទមែនដែរទេគ្រោះថ្នាក់ណាស់ជីវិតពួកបើកង់3នេះងាយនឹងគ្រោះថ្នាក់ខ្ញុំចង់ជំរាបប្រិយមិត្តឲ្យជ្រាបកន្លែងដល់ដូច្នេះអញ្ចឹងខ្ញុំគ្រាន់តែចង់ឲ្យរាជរដ្ឋាភិបាលក៏ដូចជាសាលាក្រុងលោកពិនិត្យឡើងវិញណាកុំអំពាវនាវឲ្យគាត់ទៅរៀនហ្វ្រីបង្ខំគាត់ឲ្យត្រូវតែមានលិខិតបើកបរឲ្យគាត់ទៅរៀនទៅប្រឡងត្រឹមត្រូវអត់មានលិខិតបើកបរកុំឲ្យគាត់កាន់ចង្កូតទុកទុកឲ្យសោះឯកភាពដែរទេហើយត្រូវរកវិធីកាត់បន្ថយចំណាយលើការលើថ្លៃអាប្រឡងហ្នឹងឲ្យថយមកដល់កម្រិតអបបរមា
សម្រាប់ពួកអ្នកបើកបរតុកតុកពីព្រោះគ្នាក្រីក្រគ្នាមិនមែនដូចមានពួកមានឡានបើកទេយល់ដែរទេធ្វើម៉េចឲ្យតែគ្នាបានរៀនសូត្ររៀនហើយត្រូវចេញលិខិតបើកបរឲ្យគាត់ថាគាត់បានរៀនហើយប្រឡងជាប់ហើយហើយប៉ូលីសតាមទ្រុងផ្លូវត្រូវឆែកឆេរមើលអ្នកណាអត់មានលិខិតបើកបរហ្នឹងទេកុំឲ្យគាត់រត់អញ្ចឹងគាត់រត់ទៅឯងគាត់រត់ទៅរៀនគាត់ត្រូវបង្ខំចិត្តរត់ទៅរៀនច្បាប់ចរាចរណ៍រៀនបើកបរបាញ់បងគាត់ហ្នឹងគាត់ទៅឯងហ្មងអូខេដែរទេសុំអូខេបើអ្នកមិនអូខេសុំជំទាស់នេះជាយោបល់របស់ខ្ញុំបាទអង្គព្រោះប្រាជ្ញាពួកបើកឡានទៅមើលឃើញអញ្ចឹងក៏ចេញគំនិតហ្នឹងអញ្ចឹងទៅគិតយូរហើយហើយនៅមានទៀតគប្បីចាំបាច់ជុំនាយពាក្យមួយទៀតចាំបាច់ត្រូវតែកែឆ្នៃអាទុកទុកនឹងឲ្យមានខ្សែក្រវ៉ាត់នេះព្រមទាំងតម្រូវឲ្យអ្នកបើកបរអាកង់3ឥណ្ឌានឹងត្រូវតែពាក់មួកសុវត្ថិភាពទាំងអស់ការពីរទៅពីព្រោះភាពរឹងមាំនៃអាទុកទុកនឹងដូចខ្ញុំជម្រាបចឹងដែកវាជ្រាយដោដែកបាំងអស័យចឹងគ្មានស្អីរឹងមាំទេលោតាបុកប៉ះឡើងគឺថាព្រោះគឺមកដល់មនុស្សហើយថ្ងៃនេះយើងសុំជូនយោបល់ប្រិមិត្តខ្លីត្រឹមប៉ុណ្ណឹងហើយសង្ឃឹមថាប្រិមិត្តសូមជួយខមមិនសូមជួយតបតណាជូនជាយោបល់រួមជាយោបល់ទាំងអស់គ្នាតើអ្វីដែលយើងលើកអំបញ្ញនេះវាសំនឹងអាចទទួលយកបានដែរទេក៏បីត្រូវតែរាជរដ្ឋាភិបាលក៏ដូចជាច្បាយក្រុងយកទៅសិក្សាហើយពិនិត្យមើលថាតើគួរធ្វើយ៉ាងណាសិង្ហមលីថាសូមកាត់បន្ថយចំណុចនាំចូលច្រើនពេកមិនកើតទេបាទទីផ្សារសេរីมันអាចទេបាទអាទុកទុកឥណ្ឌាហ្នឹងទៅថ្ងៃក្រោយទៅវានឹងជំនួសឲ្យអាម៉ូតូយកម៉ូតូទៅអូសលម៉ក់ជាក់ជាមិនខានហើយអាម៉ូតូអូសលម៉ក់នេះវាកប់បីតែយើងមិនឲ្យវារលាយវាគង់តែរលាយទេណាបងប្អូនណា
វាគង់តែអស់ទៅដោយស្វ័យប្រវត្តិបាទហើយបងប្អូនចាំមើលទៅมันយូរទេយ៉ាងយូរណាស់2ឆ្នាំឬ3ឆ្នាំទៀតឬក៏ឆ្នាំក្រោយក៏ថាបានអាទុកទុកឥណ្ឌាហ្នឹងប្រហែលជាគេនឹងបំពាក់ម៉ាស៊ីនត្រជាក់ទៀតនោះវាឈានទៅដល់បំពាក់ម៉ាស៊ីនត្រជាក់អឺនីកូកូហត់ណាស់ដូចម្ដេចនៃការសំណុំរឿងហ្មិចអើយស្អីមិនចេះមើលយល់ហត់ណាស់សំណុំរឿងសើបមងរបៀបធ្វើស្អីគេជន់ជាប់សារភាពពិបាកជាងរឿងតែលោកនៅអូក្រឡាហ្មងស្អីគេអញចង់និយាយរឿងអីអូនណាអញសរសេរខ្មែរអញអានឡើងមកចប់ហើយអត់យល់ពីចង់និយាយរឿងអីហ៎ថ្ងៃនេះលោកឡាយទាំងថ្ងៃអញ្ជើញទៅណាលោកបាទខ្ញុំមកវាយសីបាទនេះថងកិលារបស់ខ្ញុំឥឡូវនេះខ្ញុំដល់កន្លែងតារាងខ្ញុំវាយសីហើយខ្ញុំឈប់ឡានហើយខ្ញុំកំពុងតែជាតិយប់នេះឡាយទេពូមិនតាន់ដឹងទេបាទកំណើនកង់3ធ្វើឲ្យហ្គាសឡើងថ្លៃដែរបាទឃើញតើហ្គាសឡើងថ្លៃមែនបាទអូខេពេលថ្ងៃមិនសូវមានអ្នកមើលទេបាទមានតែជាង100អ្នកតែមិនថ្លៃទេយើងសង្ឃឹមថាបើសិនជាមានពេលខ្ញុំយប់នេះខ្ញុំនឹងចាក់ឡាយសូនេះសារជាថ្មីម្ដងទៀតពីព្រោះវាជាប្រធានបទដ៏សំខាន់មួយផងដែរបាទអរគុណច្រើនប្រិមិត្តខ្ញុំបាទសូមជំរាបលាត្រឹមប៉ុណ្ណេះហើយបាទបើមានពេលយប់នេះយើងជួបគ្នាបន្តបើសិនជាមានព្រឹត្តិការណ៍អ្វីដែរសំខាន់បាទសួស្តី